OK សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួបខ្ញុំសាជាថ្មីម្ដងទៀតហ្នឹងហើយអឺថ្ងៃនេះដែរគឺខ្ញុំមកប្រាប់ពីរបៀបអឺអឺ convert អឺវីដេអូទៅអឺ MP3 OK ហ្នឹងហើយអធ្យាស្រ័យផងដោយសារតែថ្ងៃនេះបញ្ហាអាកាសធាតុរៀងផ្ដាសាយបន្តិចហើយហ្នឹងហើយអឺសម្រាប់ការបរិយាយទៅមានបញ្ហាលឺលឺខ្វះខាតត្រង់នេះសូមអធ្យាស្រ័យឲ្យខ្ញុំផងបាទ OK អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអរគ្នាចង់ convert វីដេអូ OK វីដេអូបែបនេះ OK ហ្នឹងហើយជំមើ OK អឺអ្នកនរគ្នាគ្រាន់តែធ្វើការចុចទៅលើយើងចូលទៅកម្មវិធីអឺ shortcut OK កម្មវិធីនឹងមួយមកជាទូទៅសម្រាប់នៅលើ iOS គឺកម្មវិធី Synovate គឺមានអានឹងគ្រប់ទូរស័ព្ទទាំងអស់ OK អញ្ចឹងអ្នកនរគ្នាចុចទៅលើអឺ shortcut វាមួយមក OK ហ្នឹងមកដល់នេះអឺអ្នកនរគ្នាអឺចុចកន្លែងសញ្ញាលេខបូកកន្លែងនេះ OK ចុចសញ្ញាលេខបូកមួយមក OK បន្ទាប់មកអ្នកនរគ្នាចុចនៅកន្លែងនេះចុចវាមកប៉ក់វាមួយមក OK ហ្នឹងហើយបន្ទាប់មកមកដល់កន្លែងនេះអ្នកនរគ្នាចុចនៅលើកន្លែង rename OK យើងចុចមកកន្លែងយើងប្ដូរឈ្មោះ OK យើងវាយយើងដាក់ឈ្មោះថាអឺ convert to MP3 OK អញ្ចឹងមកដល់កន្លែងនេះអ្នកទាំងអស់គ្នាចុចនៅលើកន្លែង search នេះ OK អ sorry ចុច done វាមួយមក OK អូ sorry អ្នកទាំងអស់គ្នាអឺ sorry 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 សាថ្មីសាថ្មី OK ដល់ sorry អឺអ្នកទាំងអស់គ្នាចុចលេខបូកធ្វើម្ដងទៀត OK ហ្នឹងហើយចុចលេខបូកបន្ទាប់មកយើងចុចនៅកន្លែងឈ្មោះវិញមកបន្ទាប់មកយើងរើសពាក្យកន្លែង rename OK យើងលុបវាចោលហើយបន្ទាប់មកយើងដាក់ថា convert to MP3 OK តោះមកអ្នកនរគ្នាចុចនៅកន្លែង search នេះ OK អឺ sorry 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 ហ្នឹងហើយអឺអ្នកនរគ្នាចុចចុចកន្លែងនេះបន្ទាប់ដែលយើងវាយចេញជាបែបហ្នឹងអ្នកនរគ្នាចុចចុចកន្លែងនេះ OK នេះមុនដំបូងវាវាលោតបែបហ្នឹងមែនអត់យើងចេញអូសមកខុសមក OK បន្ទាប់មកយើងចុចកន្លែងសញ្ញាឧទានហ្នឹងហើយតែដោយសារតែខ្ញុំបាទខានធ្វើវាយូរអញ្ចឹងវាចង់រៀងភ្លេច OK យើងចុចកន្លែងសញ្ញាដូចសញ្ញាឧទានហ្នឹងមួយចុចយកមកប៉ក់មក OK បន្ទាប់មកអ្នកនរគ្នាចុចនៅកន្លែងឬកន្លែងពាក្យនេះ OK កន្លែងសញ្ញាព្រួយឡើងលើហ្នឹងមក OK យើងចុចបើកវាមួយមកទៅចុច done OK ចុច done នេះមួយ OK មកដល់កន្លែងនេះអ្នកនរគ្នាចុចនៅកន្លែងអឺនេះកន្លែងនេះ manager OK ហ្នឹងហើយយើងចុចកន្លែងហ្នឹងមួយមកបន្ទាប់មកយើងចុចកន្លែង clear អូ sorry ចុចកន្លែង clear មួយមក OK បន្ទាប់ចេញ clear បែបហ្នឹងអ្នកនរគ្នាចុចនៅកន្លែង media OK ចុចបើក media មួយមកតើយើងរើពាក្យថា done OK ចឹងមកដល់កន្លែងនេះអ្នកនរគ្នាចុចនៅកន្លែង search នេះ OK ហ្នឹងហើយអឺកន្លែងនេះយើងវាយពាក្យថា encode OK encode encode media OK នេះឃើញអត់ encode encode media OK កន្លែងនេះយើងចុចវាលើមួយមក OK យើងដល់គ្នាកន្លែងនេះយើងចុចនៅកន្លែងសញ្ញាព្រួយមកខាងនេះមួយមក OK បន្ទាប់មកយើងយើងចុចបើកវាមួយមក OK ចុចបើកវាមួយមក OK អញ្ចឹងមកដល់កន្លែងនេះអ្នកនរគ្នាចុចកន្លែង done វាមួយមករួចជាការស្រេច OK បន្ទាប់មកយើងថយយើងចូលទៅអឺ setting យើងវាយពាក្យថា short កម្មវិធីវាមក OK នេះកម្មវិធីនេះ shortcut របស់យើង OK យើងចុចនៅកន្លែងនេះមួយមក OK នេះបន្ទាប់មកឃើញពាក្យកន្លែងនេះមុនដំបូងដល់វាយើងអត់បានបិទអឺវាយើងអត់បានបើកវាវាលោតបែបនេះយើងចុចបើកវាមួយមក OK ហ្នឹងហើយអញ្ចឹងយើងរួចរាល់ហើយយើងធ្វើការទៅចុចអឺ cover ទៅឥឡូវឧទាហរណ៍ថាបាត់ជាមួយ OK យើងចុចកន្លែងសញ្ញា share វាមួយមក OK ហ្នឹងហើយ តែយើងអុំមកក្រោមអឺ sorry, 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 sorry ចុចបន្ទាប់មកយើងចុច convert to MP3 មក OK ណាអឺ sorry ចុចសម័យមក OK ហ្នឹងចុចចុចយកមក OK បន្ទាប់មកវា load បែបនេះយើងអឺនៅដល់គ្នាមុនបងវាវាចុចចេញជាទំងបែបនេះវាអត់ទាន់ដឹងថាមកថយទៅយើងឬពាក្យថា sorry OK យើងចុចអឺកន្លែង share ទៅនោះ OK ណាវាចេញជាទំងបែបនេះអ្នកគ្នាចុចនៅកន្លែង open ចុចកន្លែង open មក OK ណាចុចមកវាឲ្យវាដើរសិន OK ណាបន្ទាប់មកយើងចូលទៅវាយើងចូលទៅកន្លែង file របស់យើងមក OK ទៅឬកន្លែង download ដែលយើងយើងចូលស្ដាប់អឺបទចម្រៀងរបស់យើងមិញ OK ហ្នឹងហើយបទចម្រៀងដែលយើង cover មិញជាបទ play មក OK ហ្នឹងហើយដែលថាធ្វើមិនបានហ្នឹងសំខាន់នៅលើទូរស័ព្ទរបស់យើងហ្នឹងហើយដែលធ្វើបានឬមួយក៏ធ្វើមិនបានអាច chat មកខ្ញុំខ្ញុំមានការលក់ file មួយហ្នឹង OK ហ្នឹងហើយគឺតម្លៃធូរថ្លៃមែនតើអឺបើសិនជាចង់បានអ្នកនរគ្នាគ្រាន់តែ chat នៅក្នុង Telegram របស់ខ្ញុំមកខ្ញុំនឹងចូល reply OK ហ្នឹងហើយហើយអ្នកនរគ្នា chat មក comment ថាចង់ទិញ file អឺ convert to MP3 OK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណេះ។